បាននេះគឺជាសកម្មភាពបងប្អូនជនពិការដែលគាត់រៀនម៉ាស្សាស្តាទៅលើក្បាច់ការ៉េបងអូស្អែនេះគេប្រែថា1 2 7ហ្នឹងគេថាប្រែថា7 2 7ហ្នឹងប្រែថារ2ដូចលោក2គ្រូ2យកណាខ្ញុំចង់ធ្វើឲ្យគេហ៎ហ្នឹងឆ្នាំខ្ញុំសាកតិចហេហើយហើយបងមកទេឲ្យហើយអីលើយកមួយទៀតហេឆ្អែតយកមួយទៀតអស់ទៀតហើយកនេះយើងដាក់ដៃហេឲ្យគណាអា200នេះបើសិនជាគឺថាមិននេះក៏ចូលហើយអូយកងនឹងបានតិចឲ្យបងខ្ញុំឲ្យខ្ញុំដាក់ដៅដៃឯកានេះយើងត្រូវយកមេកូនដៃអាមួយនេះក៏ក្រុមនេះបាទនេះគឺជាក្រុមសុខាកម្មដែលគាត់មកពួកជនជាតិកូរ៉េដែលគាត់មកហាត់បាច់កូរ៉េទៅលើផ្នែកចាប់សរសៃហើយអ្វីដែលពិសេសនោះគឺមានបាច់ផ្លៃផ្លៃព្យាបាលមួយចំនួនតែគាត់នឹងត្រូវរៀនបន្តបាក់ប្រាក់ដូចស្ដាយខាងណាចឹងថាដល់បានដៃកូននឹងជកកនេះចឹងនេះឃើញហ៎យើងជាណាណាជិះប៉ះខ្ញុំជាប់មកអឺអីនេះនេះបោះចាក់ទៅដល់យ៉ាអូតកលអឺនេះកូនឯងកូនឡោមើលតាពីតាពីច្រឡំទេចឹងហ៎ក្នុងនេះ3 1 2 3ចាក់ចាំចាក់ក្នុងនេះឯក្នុងនេះហ្នឹងក្នុងនេះចាំមកប្រែដល់នេះនេះ1ហើយហើយបើខ្ញុំដឹងជាមួយណាដៃណាដូចអូអូដបង1 2ដៃស្អាតអូចាចាណាដៃកូនកង1ជាប់ឡាយឡាយឡាយបងប្អូនទស្សនិកជនរាប់លានអ្នកមើលនៅក្នុង Facebook បាទនៅក្នុងការសិក្សានេះគឺមានសិស្សសរុបទាំងអស់12អ្នកហើយមួយវគ្គមាន6នាក់ឯងសរុបទាំង2វគ្គគឺ12នាក់ឯងគ្រូការ៉េ2នាក់និងអ្នកបកប្រែម្នាក់មិនត្រូវសំប៉ះទៅបាទឥឡូវយើងជួប1ជាមួយបងប្អូនយើងហ្មងបាទបាទមានសួរបងបាទជំរាបសួរបងបាទអូនជាសិស្សវគ្គបណ្ដោះបណ្ដាវគ្គខ្លីនៅវគ្គការ៉េនេះមែនបាទបាទខ្ញុំជាសិស្សវគ្គរៀនតែម្ដងអូនសិក្សាប្រហែលខែហើយបានចូលវគ្គអំពរខ្លីអឺបាទពីមុនខ្ញុំធ្លាប់សិក្សារយៈពេលបាន2ខែដែរបង2ខែណាបាទបងបាទអញ្ចឹងការសិក្សារបស់ប្អូននេះតើវាមានភាពលំបាកអ្វីខ្លះសម្រាប់ប្អូនប្អូនអាចប្រាប់ក្រុមការងារខ្ញុំបានបាទបងបាទនិយាយទៅការលំបាកអត់មានច្រើនទេគាត់ថាគ្រូការ៉េមកបង្រៀនអញ្ចឹងគាត់លំបាកការស្ដាប់ភាសាគាត់ហើយនឹងការបញ្យល់របស់គាត់អញ្ចឹងខ្ញុំអត់ចេះភាសាអញ្ចឹងណាបងហ្នឹងហើយហ្នឹងបាទហើយការរៀនគឺมันជាលំបាកប្រមាណទេបាទការងាររៀនមិនសូវជាលំបាកទេបាទលំបាកត្រង់ថាអត់ចេះភាសាកូរ៉េអត់ចេះភាសាកូរ៉េបាទនិយាយនេះអូនរៀនវគ្គខ្លីហ្នឹងតើមានក្បាច់ច្រើនទេដែលគាត់ទៅបរៀនប្អូនទៅលើផ្នែកចាប់សរសៃហ្នឹងនិយាយទៅមានក្បាច់ច្រើនទៀតដែលខ្ញុំអត់ទាន់បានដឹងពីមុនមកអញ្ចឹងណាបងហ្នឹងហើយបាទបាទសរុបទាំងអស់សិក្សាវគ្គសិក្សានេះមានសិស្សប្រមាណអ្នកដែរបងអូនទាំងអស់មាន12អ្នកបូករួមទៅខ្ញុំមួយដែរហើយនឹងមានគ្រូ2អ្នកអ្នកបកប្រែម្នាក់ហើយសរុបទាំងអស់3អ្នកកាឡាហ្នឹងហើយអ្នកកាឡាអញ្ចឹងការសិក្សារបស់ប្អូនគឺថាអាចជោគជ័យដែរនៅពេលខាងមុខដែលគាត់មកបរៀនដល់ប្អូននេះក្បាច់ទាំងអស់ដែលគាត់ផ្ដល់ជាចំណេះដឹងមួយផ្សេងផ្សេងប្លែកប្លែកសម្រាប់ប្អូនតើប្អូនអាចថាជោគជ័យដែរនៅពេលខាងមុខបាទរឿងអាស្រ័យថាជោគជ័យមិនជោគជ័យមិនទាន់ដឹងដែរព្រោះអាស្រ័យទៅលើការខិតខំប្រឹងប្រែងរបស់ខ្ញុំបាទបើសួរបើគាត់ខំប្រឹងប្រែងខាងហ្នឹងរៀនខ្ញុំអត់យកជឿដាក់ក៏នៅតែប៉ុណ្្នឹងដែរបាទបាទបាទគាត់បាទអាស្រ័យទៅលើថ្ងៃក្រោយទៀតបាទបាទមានសួរបងអូនបាទគ្រូបងអូនមានឈ្មោះអីដែរខ្ញុំឈ្មោះឈុនវរិទ្ធតារាតម្រៀងរបស់វិញតែឥឡូវខ្ញុំគិតថាជាក់ទៅមួយដែរបាទអញ្ចឹងផ្លោតបោតទី2បាទអញ្ចឹងបងអូនតារាចម្រៀងបាទសូមអរគុណបាទរៀនឲ្យផ្លោតទៀតបាទនេះគឺជាសកម្មភាពបងប្អូនជនពិការភ្នែកដែលគាត់ប្រើចំណេះជំនាញតัวខ្លួនវិជ្ជាជីវៈរបស់គាត់ដែលគាត់ប្រើទៅលើផ្នែកចាប់សរសៃនៅក្នុងអង្គការ ABC 1
ដែលគាត់ចាប់ដើមនៅថ្ងៃទី10នេះបាទបាទសុំទោសថ្ងៃទីត្រូវហើយបាទថ្ងៃទី10ធ្នូបាទវគ្គសិក្សារបស់គាត់នឹងបញ្ចប់ទៅនៅថ្ងៃ20ធ្នូឆ្នាំ1918នៅមរកតបាទឥឡូវនេះក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលាសូមឲ្យបងប្អូនទាំងអស់ជួបតែសំណាងល្អជោគជ័យគ្រប់ក្រុមគ្រួសារបាទសូមអរគុណបាទមេសួរបាទជម្រាបលា